្ងៃប្រហោះ14កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2019នៅមន្ទីរកសិកម្មរុក្ខាប្រមាញ់នៅនេសានខេត្តពោធិ៍សាត់មានបើកផ្សារណាត់បន្លែផលិតផលសុវត្ថិភាពនិងអាហារូបត្ថម្ភដែលដាំនិងផលិតដោយកសិករនៅតាមសហគមន៍ក្រុមការបង្ហាត់មរៀនផ្ដល់បច្ចេកទេសនិងបទពិសោធន៍ពីមន្ត្រីជំនាញនៅមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសានខេត្តការបើកផ្សារណាត់នេះចង់បង្ហាញថាបន្លែរាប់សិបមុខនិងផលិតផលមួយចំនួនទៀតដែលដាក់តាំងលក់នេះមិនមានប្រើសារធាតុគីមីនោះទេគឺដាំដោយប្រើជីធម្មជាតិសុទ្ធសាធដើម្បីឲ្យដឹងកាន់តែច្បាស់មន្ត្រីសាខាកម្មគនត្រូលខេត្តពោធិ៍សាត់ដឹកនាំដោយលោកតូចចៅកុយសហការជាមួយមន្ត្រីមន្ទីរពាណិជ្ជកម្មខេត្តនិងអាជ្ញាធរដែនដីបាននាំយករថយន្តមន្ទីរពិសោធន៍ចល័តនៃអគ្គនាយកដ្ឋានកម្មគនត្រូលទៅធ្វើពិសោធន៍មើលលើបន្លែទាំងអស់ដើម្បីរកសារធាតុគីមីនៅកន្លែងតាំងពិព័រណ៍ផ្សារណាត់នោះមន្ត្រីជំនាញបានធ្វើតេស្តបឋមទៅលើបន្លែគ្រប់ប្រភេទចំនួន34មុខមិនឃើញមានសារធាតុគីមីនោះទេជាមួយគ្នានេះមន្ត្រីជំនាញក៏បានធ្វើតេស្តទៅលើនំបញ្ចុកត្រីងៀតត្រីប្រឡាក់ក្បាលត្រីឆ្ដោបង្គាប្រហុកបាញ់កាញ់គុយទាវនិងលតឆានៅផ្សារថ្មីពោធិ៍សាត់ជាលទ្ធផលក៏ពុំមានសារធាតុគីមីនោះដែរនេះសបបញ្ជាក់ថាពីមួយថ្ងៃទៅមួយថ្ងៃអាជីវករក៏ដូចប្រជាពលរដ្ឋកាន់តែមានការយល់ដឹងអំពីសុវត្ថិភាពចំណីអាហារនិងផលិតផលនានាតាមរយៈការចុះត្រួតពិនិត្យផ្សព្វផ្សាយនិងពន្យល់ណែនាំរបស់មន្ត្រីកម្មគនត្រូលយើងដូចភ្លៀងរលឹមកន្លងមកនេះលោកតូចចៅកុយប្រធានសាខាកម្មគនត្រូលខេត្តពោធិ៍សាត់បានសម្ដែងការរីករាយចំពោះការយល់ដឹងរបស់បងប្អូនអាជីវករអំពីទំនិញនិងផលិតផលខូចសុខភាពដើម្បីបង្ការទប់ស្កាត់ទាំងអស់គ្នាលោកក៏បានធ្វើការណែនាំដល់អាជីវករដទៃទៀតឲ្យយល់ដឹងនិងអនុវត្តទៅតាមច្បាប់ស្ដីពីការគ្រប់គ្រងគុណភាពសុវត្ថិភាពលើផលិតផលទំនិញនិងសេវាជៀសវាងបង្កផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងអាចប្រឈមចំពោះមុខច្បាប់ថែមទៀតលោកបានកោតសរសើរចំពោះមន្ទីរកសិកម្មរុក្ខាប្រមាញ់នៅនេសានខេត្តពោធិ៍សាត់ដែលបានចងក្រងក្រុមដាំបន្លែនៅតាមសហគមន៍ដោយមិនប្រើជីគីមីធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទានការនាំចូលបន្លែនិងទំនិញផ្សេងៗពីប្រទេសជិតខាងជៀសមិនផុតពីការប្រើប្រាស់សារធាតុគីមីនោះទេទោះបីមន្ត្រីជំនាញនិងសមត្ថកិច្ចខំប្រឹងសហការគ្នាបង្ក្រាបយ៉ាងណាក៏ដោយដូច្នេះសូមបងប្អូនត្រូវចេះមើលដោយខ្លួនឯងនិងបង្កើនការដាំបន្លែដោយប្រើជីធម្មជាតិឲ្យបានកាន់តែច្រើនថែមទៀតដើម្បីបង្កើនជីវភាពគ្រួសារនិងធានាសុខភាពអ្នកទទួលទានជាទូទៅ